ហៅមក ហៅមកលេងហើយថាមកដំបូងគេថាមកដេកបន្ទប់គេតែមួយគេ បាទបាទបាទ ហើយដល់ពេលហើយមានបានដេកទេបងតែបន្ទប់គេគេមិនឲ្យខ្ញុំស្គាល់ផង បាទ មកនិយាយគ្នានេះនៅ បាទបាទផ្លូវវែងត្រីហ្នឹង បាទផ្លូវវិញស្រី បាទបាទ ខ្ញុំមកនិយាយមួយគ្នាហើយ1ម៉ោងមួយជាងគេយកទៅបាត់រហូតខ្ញុំអង្គុយចាំឡើងម៉ោង6ជាងបង ជាមួយនារីម្នាក់ដែលឈ្មោះសីណាបាទឥឡូវបានស្គាល់គ្នាបានជិត10ថ្ងៃបាទមិនដឹងជាយ៉ាងម៉េចបានយកទូរស័ព្ទរបស់គាត់បោកប្រាស់យកទូរស័ព្ទរបស់គាត់បាទ រាល់ថ្ងៃខ្ញុំធ្វើការនៅភ្នំបូកគោ នំបូកគោ បាទ បងណា ស្នាក់នៅកន្លែងតកែធ្វើការហាងចិ បាទ នបង អញ្ចឹងខាតកពតណា បាទផ្លូវចិត្តដែលខ្ញុំខំដាក់ចិត្តផុងខ្លួនណាដែលជឿសម្ដីគេស្រឡាញ់គេកុំអញ្ចឹងទុកចិត្តគេពេក បាទបាទ ខ្ញុំទុកចិត្តគេពេកបងមិននឹកស្មានថាដល់តំណាក់ដែលគេយកទូរស័ព្ទខ្ញុំលោមលួងលោមយើងយើងក៏ទុនចិត្តថាទិញគេនាំទៅទិញកៅអៅទិញកៅអៅអត់ទាន់ឲ្យលុយគេទេកក់លុយគេ20000កក់ពីគេកក់20000ហើយគេថាចាំគេទៅដូរលុយហើយគេឲ្យខ្ញុំឈរចាំកន្លែងអ្នកលក់លក់កៅអៅសិនហើយគេអ្នកលក់កៅអៅគេនិយាយថាគេអត់ទៅស្គាល់ទេអញ្ចឹងគេអត់ហ៊ានអឺអត់ទាន់ហ៊ានលក់ឲ្យដល់ថាថាចាំយកលុយមកចាំគេលក់ឲ្យអញ្ចឹងហ៎បងទេឬប្អូនខ្ញុំសុំលុយប្អូនខ្ញុំ10000ជីហ្វាសាប់មកប្អូនថាមានលុយហើយទេដោះស្រាយខ្លួនឯងទៅហើយខួរក្បាលមនុស្សឲ្យខួរក្បាលបកងហើយឬមួយក៏វាថាខ្ញុំហ្នឹងខួរក្បាលកតួវានិយាយអញ្ចឹង បាទបាទ ប្អូនខ្ញុំដេលចុកចុកណាអញ្ចឹងខ្ញុំថាវាថាអត់ចេះរៀងចោលដោយសារអីចោលធ្លាប់ចាញ់បោកគេប្រហែលសារឯងវេទនាជាងគេមែនហានឹងកាត់ពូជជាបណ្ណាទេ បាទ ប្អូនដៀលខ្ញុំ ចុះបាទ ដំបងគេថាស្រឡាញ់អត់គិតមុខមាត់ទេខ្ញុំថាខ្ញុំអត់ស្អាតទេបង បាទបាទ បាទហើយខ្ញុំស្រឡាញ់ស្រីខ្ញុំអត់ស្រឡាញ់ស្រីអាយុ18 20អីទេខ្ញុំស្រឡាញ់អាយុ30តិចតួច បាទបាទបាទ ដើម្បីអីមកគាត់ទៅចាប់ដៃគ្នារកស៊ីរកលុយកាក់អីសមមួយគ្នាអញ្ចឹងហ៎បង បាទបាទ គេថាគេយកម៉ូតូទៅឲ្យមិញ បាទបាទ ហើយគេខ្ចីទូរស័ព្ទ XS មេហ្នឹងថាទូរស័ព្ទមិត្តភ័ក្តិដើម្បីទៅយកកៅអៅដើម្បីខកមិញហ្នឹងយកម៉ូតូឲ្យមិញហើយថាយកកៅអៅចេញទៅលេងបូកូមកខ្ញុំ2ថ្ងៃចាំបកមកធ្វើការវិញគេហ្នឹងណាបាទសុំច្បាប់ហើយខ្ញុំគេសុំឌីអូនេះ2ថ្ងៃហើយគេថាគេធ្វើការខាងកាស៊ីណូ បាទ តែដល់ពេលតាមហ្វុនភាកខ្ញុំមើលក្នុងទេឆែកក្នុង Telegram នេះលុប Telegram Facebook ចោលខ្ញុំដោនមកខ្ញុំវាយលេខចាស់ឲ្យចូលហ្នឹងខ្ញុំឆែកឃើញថាប្រហែលជាមិនមែនធ្វើការខាងកាស៊ីណូទេដូចជាខាងការ៉ាអូខេបងឃើញមានលក់មានស្រាមានអីហ៎បង បាទ បាទ ហើយដល់ពេលគាត់ចេញទៅហ្នឹងមិនបងបាត់យកទូរស័ព្ទបងទៅហ្មងក៏មិន ទៅបាត់ជើង អើដែលដែលស្រីណាយកទៅរួមបាត់នឹងរបស់អ្វីខ្លះ ទូរស័ព្ទ iPhone XS Max បង XS Max បងណា ហើយនឹងលុយនៅក្នុងកង់របស់ខ្ញុំទូរស័ព្ទខ្ញុំនឹងអស់ហ្នឹង80000ហើយនឹងលុយដុល្លារ2រៀលបង បាទបាទមិញហ្នឹងឮថាបងកញ្ឆក់បានទូរស័ព្ទរបស់ស្រីណាមកវិញហ៎ ខ្ញុំយកវិញវាទាញយកទាំងពីរថាទូរស័ព្ទដំបូងគេកុហកថាទូរស័ព្ទគេនេះអស់ភ្លើង បាទបាទ ដល់ពេលសួរខ្ញុំសួរសួរយ៉ាងខ្លាំងទៅពិធីថាបកទូរស័ព្ទរបស់ពូ បាទ ពូសួរទៀតគេថារបស់មិញអញ្ចឹងគេថាយកអីមិញគេថាបើទូរស័ព្ទថាអស់ភ្លើងទៅពេលអស់ភ្លើងខ្ញុំមើលទៅថ្មឡើងចិត្តជាង បាទ គេថាអស់ភ្លើងហើយសល់តែ3%អញ្ចឹងវាចង់ធ្វើស៊ីខ្ញុំតាំងពីពេលហ្នឹងហើយ អញ្ចឹងណា បដាំប្រាប់បងប្អូនទាំងអស់បើឃើញ Facebook ស្រីណាយកុំទៅទុកអេតកុំញ៉ែអីសោះ បើសិនជាយកទូរស័ព្ទឲ្យបងវិញបងនឹងឲ្យទូរស័ព្ទគាត់ទៅវិញបាទយើង ហើយ ដាច់គ្នាត្រឹមហ្នឹង ចប់គ្នាត្រឹមហ្នឹង បាទបាទ ខ្ញុំទៅផ្លូវខ្ញុំគេទៅផ្លូវគេចុះ បាទបាទអូចឹងមកដូរទូរស័ព្ទគ្នាបងប្អូន អត់ដូរទេ អត់ដូរទេ ទូរស័ព្ទនេះខ្ញុំ